បាទសួស្តីពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ការលេតម្រុយបាទនៅក្នុងថ្ងៃទីបាទ20ខែ3ឆ្នាំ2026ទាំងអស់គ្នាបងប្អូនបាទតោះសម្រាប់ពុកម៉ែពេលដែលចូលមកមើលបាទនៅការឲ្យលេតម្រុយបបិនបាទកុំភ្លេចតែការជួយចុចឲ្យជាមួយនឹងមេដៃបាទទាំងអស់គ្នាបានច្រើនច្រើនផងបាទដើម្បីជាកម្លាំងចិត្តបាទឲ្យមានក្នុងការថតជាវីដេអូបាទដូចជាដាក់លេតម្រុយជូនពុកម៉ែយើងណាបាទហើយម្សិលមិញបងប្អូនបាទម្សិលមិញមានពុកម៉ែយើងណាខ្លះបាទដែលបានលេងលេតម្រុយមានណាបាទចាំជួយខមមិនប្រាប់មានផងមើលបាទមានចង់ដឹងថាពុកម៉ែយើងណាខ្លះដែលបានលេងបាទហើយបើយើងមិនបានលេងម្សិលមិញណាបាទបានចូលឬមិនបានចូលអីបាទចាំជួយប្រាប់មានផងតោះឥឡូវមុនជាការឲ្យនៅលេតម្រុយបាទថ្ងៃថ្មីបាទដូចទៅសពរដងដែរទេបាទមានកសបនាំមករងពុកម៉ែយើងបាទទីទៀងតនៅលេខថ្ងៃចាំសិនបាទចាំយើងដាក់នៅលេខថ្ងៃថ្មីជូនពុកម៉ែប៉ុណ្ណឹងគ្នាណាតោះឥឡូវកុំឲ្យខាតពេលវេលាយូរបងប្អូនបាទយើងទៅមើលជាមួយនឹងលេខតម្រុយថ្ងៃចាស់ទាំងអស់គ្នានេះបាទខាងលើលេខបើយើងមកសមិញគឺយើងលេងខ្ទង់10ខ្ទង់9បាទ3លេខគឺយើងលេង273ដូចជា692បាទ2លេខគឺយើងលេង93 37 42និង16តោះឥឡូវចង់នឹងតលេខរបស់យើងបានចូលឬក៏មិនបានចូលយើងទៅផ្ទៀងទាត់ម៉ោង4និងម៉ោង6ទាំងអស់គ្នាតោះឥឡូវយើងសូមទៅមើលម៉ោង4សិនព្រោះបាទមានសុំការបើកលទ្ធផលម៉ោង4សិនទៅបាទនេះអឺម៉ោង4បងប្អូនអាចមើលបានបាទនេះលេខរបស់យើងដូចជាអូស្ដាយបងប្អូនបាទគេយើងស្ដាយមែនតើមកលេខបកមានលេង16បងប្អូនមកលេខ16វាចេញ17 18សៀមមកគ្រាប់បាទប៉ុន្តែយើងបានចូលជាមួយនឹងអុសទាំង10បាន2ប៉ុស្តិ៍បងប្អូនបាទហើយមានលេង93បាទវាត្រឡប់មក39ទៀតបងប្អូនអើយបាទនេះអូបងប្អូនបាទ3លេខចូលចំតែម្ដងមក4កន្លះនេះបងប្អូននេះ692ចំនៅប៉ុស្តិ៍ A តែម្ដងបាទមានពុកម៉ែយ៉ាងណាបានលេងអត់បាទបើថាបានលេខគឺបើកលុយណាបាទ3លេខក៏ចូលបាទ2លេខលេខអូសក៏យើងចូលដែរបាទហើយយើងស្ដាយជាមួយនឹង93បន្តិចបាទមានលេខ93វាត្រឡប់មក39បាទអញ្ចឹងម៉ោង4កន្លះឆ្នោតយូរនេះគឺយើងបានចូលជាមួយនឹង3លេខបាទ692ចំនៅប៉ុស្តិ៍ A បាទហើយនឹងចូលជាមួយនឹងអូសតុង10បាន2ប៉ុស្តិ៍បាទប៉ុស្តិ៍ B និងប៉ុស្តិ៍ D បាទអញ្ចឹងបើយើងបានលេងគឺហេងហើយបាទតែម៉ោង6អត់មានតែដឹងថាចូលឬមិនចូលទេឥឡូវយើងទៅមើលទាំងអស់គ្នាទោះម៉ោង6យើងអត់ចូលក៏យើងបានចូលដល់ម៉ោង4នេះក៏ហេងដែរបងប្អូនបាទគឺយើងប៉ុណ្ណេះគឺយើងហេងហីតោះឥឡូវយើងទៅមើលម៉ោង6ផ្លែសិនទៅនេះបងប្អូនបាទម៉ោង6នេះដូចជាមើលលេខតម្រុយរបស់យើងបាទមានលេង9ដែរប៉ុន្តែវាចេញ95មានលេង93បងប្អូនបាទអញ្ចឹងម៉ោង6នេះយើងចូលបានជាមួយនឹងអុកតង្កៅមួយប៉ុស្តិ៍បាទហើយជាមួយនឹង3លេខអឺលេខ2នេះបងប្អូនបាទមានលេខ273បាទលេខ273នេះវាមក293បាទវាមក273ទៀតបាទកុំអីបើកលុយទៀតបាទអញ្ចឹងបាទជាមួយ3លេខគឺយើងស៊ីបាទស៊ីពីក្របកដាលបាទបាទអញ្ចឹងម៉ោង6នេះគឺយើងបានចូលក្នុងកៅមួយប៉ុស្តិ៍ទៀតបងប្អូនបាទបានចូលត្រង់ទេបាទអញ្ចឹងអានេះគឺយើងហេងមកល្មមដែរបងប្អូនបាទបានចូល3លេខត្រង់ហើយបាទចូលបានលេខអូសទាំងអស់ទៀតបាទអញ្ចឹងបាទអ្នកបានលេខគឺបើកលុយបងប្អូនតោះឥឡូវមានសំណការបិទនៅលេខតម្រុយបាទថ្ងៃចាស់សិនបាទដើម្បីដាក់លេខតម្រុយបាទថ្ងៃថ្មីបាទចែកជូនបងប្អូនយើងបានលេងបានទស្សនារាល់ថ្ងៃអញ្ចឹងណាបាទអញ្ចឹងសូមចិត្តបងប្អូនយើងបាទជួយចុចឲ្យមេដៃមួយជើងម្នាក់មួយមកបងប្អូនបាទចុចឡាចុចម្ដាយឲ្យមានម្នាក់មួយមកបាទមានសុំតែប៉ុណ្្នឹងទេបងប្អូនបាទមានសុំអីច្រើនទេអត់សុំជាលុយសុំជាកាក់អីទេបងប្អូនបាទសុំត្រឹមតែមេដៃមេជើងម្នាក់មួយម្នាក់មួយមកគឺបានហើយបាទសង្ឃឹមថាពុកម៉ែយើងអត់ដាច់ចិត្តបាទអត់ចុចមេដៃអត់មានទេគឺចាប់ហើយបងប្អូនបាទមានសុំតែមេដៃមេជើងម្នាក់មួយម្នាក់មួយទេពីពុកម៉ែបងគ្នាតោះឥឡូវបាទកុំឲ្យបងយើងរងចាំយូរណាបាទតោះឥឡូវយើងទៅមើលជាមួយនឹងលេខតម្រុយបាទថ្ងៃថ្មីទាំងអស់គ្នាអឺជាមួយនឹងលេខអូបាទតោះចាំទេបងប្អូនមានសុំការរៀបចំលេខសិនអឺជាមួយនឹងលេខអូហ្នឹងគឺយើងលេងខ្ទង់30បាទគឺយើងលេងខ្ទង់30តោះមានសុំការបើកខ្ញុំនឹងលេខតម្រុយតោះថ្ងៃទី20ខែ3របស់យើងបាទនេះគឺយើងលេងអូខ្ទង់គឺយើងខ្ទង់30ខ្ទង់8បងប្អូនបាទគឺយើងលេងខ្ទង់30ខ្ទង់8ហ្នឹងណាបាទអញ្ចឹងបើសិនជាបងប្អូនយើងចង់អូអាចអូបានបាទលេខអូយើងមិនមែនចេះតែថាទេបងប្អូនអាចមើលលេខខ្លួនឯងបានបាទលេខ3ក៏អាសាចូលដែរលេខអូចូលសឹងដល់រហូតដែរបាទតែយើងមើលមិនឃើញរហូតដែរទេបងប្អូនបាទយើងមិនដឹងថាពេលណាมันចូលអីណាឬក៏ចូលមិនចូលយើងមានតែចាំអត់មើលទាំងអស់គ្នាទេបងប្អូនបាទមានតែគេតែដឹងថាលេខ100ចេញអីមុនបាទអញ្ចឹងហើយមានតែបញ្ជាក់បងប្អូនយើងបាទមានឲ្យតែលេខ100ទេបាទបើថាលេខច្បាស់លេខចូលលេខចំ VIP មានអត់មានទេបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចង់លេងបាទឃើញស្រឡាញ់យកទៅលេងបានបងប្អូនតោះឥឡូវកុំឲ្យខាតពេលវេលាយើងបងប្អូនយើងយកយើងទៅយកចំណងលេខធំទាំងអស់គ្នាអឺចំណងលេខធំរបស់យើងថ្ងៃនេះគឺយើងលេខ738ដូចជា935បាទ738និង935អញ្ចឹងបងប្អូនយើងស្រឡាញ់អាចយកទៅគុណលេខបានចំពោះលេខធំគឺយើងលេងគុណតោះឥឡូវយើងទៅយកជាមួយនឹង2លេខតាមម្ដងទៅបាទយើងលឿនលឿនដែរទេបងប្អូនពីរលេខរបស់យើងអានេះគឺយើងលេខ37ទេបាទគឺយើងលេខ37បាទ56 94និង82បាទតោះ37 56 94និង82បាទអញ្ចឹងសម្រាប់បងប្អូនយើងស្រឡាញ់លេខតម្រុយរបស់យើងនៅខាងលើនេះអាចយកលេខថ្ងៃទី20នឹងបានបាទម៉ោង4បាទ នឹងម៉ោង6កន្លះងាកឆ្នាំយូរហ្នឹងណាបាទហើយសម្រាប់ការលេងតម្រុយរបស់យើងថ្ងៃនេះបាទគឺមានតែប៉ុណ្្នឹងដែរទេបងប្អូនបាទមានសូមអរគុណច្រើនមែនទែនបាទជូនពរមកយើងបានហេងហេងត្រូវត្រូវទាំងអស់គ្នាផងដែរបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយទៀត។